បាទប្រិមត្តទូរទស្សនិកជនជាទីមេត្រីនៅក្នុងនោះដែរខាងខេត្តតាកែវនៅវិញអាយដាមអភិបាលខេត្តក៏បានលើកទឹកចិត្តឲ្យប្រជាកសិករគឺថាបង្កើននឹងការបន្តដាំដុះដំណាំកសិកម្មជាពិសេសបន្លែធម្មជាតិតាមបែបទំនើបនៅក្នុងឱកាសចុះជួបក្រុមកសិករក្នុងស្រុកត្រាំកក់បាទជាមួយនឹងមន្ត្រីជំនាញមន្ទីរកសិកម្មរដ្ឋាភិបាលនិងនេសាទអាយដាមអ៊ូចភីអភិបាលខេត្តតាកែវបានលើកឡើងថាស្របពេលដែលសេដ្ឋកិច្ចពិភពលោករួមនឹងប្រទេសកម្ពុជាកំពុងតែរងផលប៉ះពាល់ដោយសារតែជំងឺ COVID-19 តែចំពោះវិស័យកសិកម្មនៅតែដំណើរការធម្មតាពលមិនប៉ះពាល់អ្វីឡើយដូចនេះគឺជាឱកាសដ៏ល្អមួយដែលប្រជាពលរដ្ឋដែលជាប្រជាកសិករត្រូវខិតខំដាំដុះនៅបង្កើនផលដំណាំបន្ថែមទៀតជាពិសេសគឺទៅបន្លែបង្ការនិងការចិញ្ចឹមសត្វឲ្យបានកាន់តែច្រើនដើម្បីផ្គត់ផ្គង់ទីផ្សារក្នុងស្រុកក៏ដូចជាការនាំចេញទៅលក់នៅក្រៅប្រទេសថែមទៀតផងអាយដាមអ៊ូចភីបានលើកឡើងថាក្នុងមួយឆ្នាំមួយឆ្នាំប្រទេសកម្ពុជាបាននាំបន្លែផ្លែឈើចូលទៅប្រទេសជិតខាងរាប់រយតោនដូចនេះប្រជាកសិករត្រូវដាំដំណាំបន្លែនេះបានច្រើនទ្វេដងពិសេសត្រូវធានាបានថាជាប្រភេទបន្លែដែលល្អស្រស់មិនប្រើប្រាស់សារធាតុគីមីឬប្រើសំណល់ថ្នាំកសិកម្មដែលហាមឃាត់នោះពោលគឺប្រើជីធម្មជាតិឬក៏ជីសរីរាង្គដែលគ្មានផលបង្កប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋនោះអាយដាមក៏បានជំរុញបន្ថែមទៀតទៅដល់ក្រុមកសិករជាពិសេសប្រជាកសិករនៅក្នុងសហគមន៍កសិកម្មទាំងអស់នោះត្រូវដាំដំណាំបន្លែនេះបានត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសរបស់មន្ទីរកសិកម្មខេត្តព្រោះដំណាំបន្លែរបស់ប្រជាកសិករល្អនិងគ្មានសារធាតុគីមីបន្លែធម្មជាតិសុទ្ធសាធនឹងមានទីផ្សារកាន់តែច្រើនឡើងហើយអាចលក់ដូរនៅលើទីផ្សារទំនើបទំនើបនានានៅក្នុងរាជធានីភ្នំពេញដែលជាការផលិតបន្លែគ្មានសារធាតុគីមីវានឹងនាំឲ្យកសិករនឹងអាចរកចំណូលបានកាន់តែច្រើនសម្រាប់ទ្រទ្រង់ជីវភាពគ្រួសារបាទប្រិមត្តទូរទស្សន៍សិកជនជាទីមេត្រីសម្រាប់ព័ត៌មានក្នុងប្រទេសជាច្រើននៅក្នុងវគ្គទី1នេះគឺបានដល់ទីបញ្ចប់ហើយក៏សូមបន្តតាមដានទស្សនានៅព័ត៌មានជាច្រើនទៀតនៅក្នុងវគ្គទី2